វាកាប់ហ្មងយកម៉ូតូមកពេលនេះយើងពងជិះសុកសុកវាមកកាប់ពីក្រោយឬមកប្រជ្រះគ្នា កាប់ពីក្រោយកាប់ពីក្រោយអត់ដឹងតែមកខ្លួន មកពីក្រោយហ្មងសុយ ណៃគឺនៅណាពេលនោះណៃនៅអ៊ី អត់ទេខ្ញុំចេញមកពីចេញមកពីអឺហើយ ឡើងផ្លូវឡើងស្ពានសម្រាប់ ចេញមកពីនោះ មកពីនោះ មកបាទខ្ញុំមើលកុន តែគោម្ដងយើងទៅណាវិញអូន មកទៅមកធ្វើការនៅហ្នឹង ធ្វើការនៅណា កន្លែងនេះ ធ្វើការយូរវិញ ពោះស្ពានផងវាដេញអូនឯងដល់ត្រឹមណា ដេញដេញមកតោនេះដេញមកតោហ្នឹងដេញពីហ្នឹងដេញពីអត់3បាទដេញពីអត់3ដល់កន្លែងចូលកន្លែងដេញរហូតដល់តាមអត់ឈប់ទេហើយដល់ពេលវាដល់កន្លែងទៅបាត់វាបាត់វាតាម ហើយមកកាប់ ស្រែកអត់ឯងថាឈប់ឈប់ឈប់ មកកាប់ត្រូវកាប់ត្រូវកន្លែងណា ពីផងវាធាក់ ពេលពេលកាប់ កាប់ត្រូវកាប់ត្រូវកាប់ត្រូវកន្លែងណា ត្រូវខ្នង មកចំណុចដល់កន្លែងកាប់កាប់កន្លែងណា អាកន្លែងកាប់ត្រូវហ្នឹងនៅកន្លែង60ម៉ែត្រ តាំងពីអន3មករហូត ចាំបានថាយើងត្រូវរបួសពីពីពីអន3មកហើយ ហើយដេញមកកាប់រហូតនេះតាមគៀកគៀកក្បាលមកកាប់គៀកគៀកក្បាល មានអីខ្លះអូន មានកវ៉ិតហើយអឺកវ៉ិតហើយនឹងដាវមកពាក់ សំដៅយកក្បាលហ្មង ដាវមួយបកាក់មួយ ខ្លាំងណាស់អូនកាប់ឡើងអាជះស្មាមក ចង់កាប់បដាច់ដៃទៀត អញ្ចឹង មានមកអញ្ចឹង អូនឯងត្រូវដៃមានដាវមានបកាក់ អានេះកាប់អានេះកាប់រៀងហើយចង់ ប្រឆិតអូ តើអូនត្រូវក្បាលត្រូវចង់ចង់ដាវឬមកមិន អូនឯង3នាក់ចេញពីណាមកអូនដំបងចេញពីណាមក ទីពីមើលកុននៅអ៊ីអន ចេញពីមើលកុននៅអ៊ីអនគ្នា3នាក់ហ្នឹងធ្វើការជាមួយគ្នាទាំង3នាក់ហ្នឹងហី ធ្វើការបង អញ្ចឹងហើយខ្នងហ្នឹងយកអីកាប់ ចឹងពីណាគេដាក់ ដាវហើយចោដៃអូននោះ កាក់ បកាក់ បាទ មានដាវ ចង់អាចង់កាក់នេះ មានដាវមានបកាក់ បាទ ចាអូនអាអូននេះត្រូវស្ងួនជាងគេគួយក្រោយគួយកដាល ខ្ញុំអង្គុយក្រោយ គួយក្រោយ មិនចង់ស្មា អូននោះកដាលត្រូវក្បាល សម្ដៅយកក្បាលព្រោះកាប់ក្នុងអត់បានអ្នកកដាល បាទ3នាក់ដែលបានចេញពីមើលកុននៅម្ដុំអ៊ីអន3ហើយក៏មានអប្រហែលម៉ូតូអូនទាំងអស់មានពួកវាមានប្រហែលម៉ូតូ 3ម៉ូតូ 3ម៉ូតូ 2នាក់ ម៉ូតូអីខ្លះ អាសងទ្រីម25 អាសុងទ្រីម25អាសុងសុតទេ សងសតតាមខ្មៅពណ៌ខ្មៅពណ៌ខ្មៅទាំងអស់ម៉ូតូទាំងអស់ បាទ ហើយអូនឯងចូលមើលកុននឹងតាំងពីម៉ោងប៉ុន្មាន ម៉ោងពេលហ្នឹងខ្ញុំមើលមកចូលវង9ចេញ10កន្លះ អញ្ចឹង បាទ ហើយយើងដឹងថាយើងអត់ស្គាល់ផងយើងអត់ឈប់ ហើយធ្វើការនៅកន្លែងណាអូនហងៃ ខ្ញុំនៅកន្លែងនេះវិញនៅកន្លែងស្ពានបៃជ័យក ន្លែងស្ពានបៃជ័យនេះហ្នឹង បាទ ហើយគ្នាវាមាន3ម៉ូតូគ្នាប៉ុន្មាននាក់ ម៉ូតូ2នាក់អត់6នាក់ 6នាក់មានដាវមានបកាក់ហើយបំរុងកាប់នោះបំរុងកាប់យកម៉ូតូ កាប់យកម៉ូតូ តែយកអត់បានទេនេះ បាទវាឲ្យឈប់ឈប់ អូបាទន័យថាកាក់អូនឯងឈប់ដែរ បាទវាថាឲ្យឈប់ឈប់ឈប់ មកតាមផ្លូវវាស្រែគេជួយ អញអញ អត់មានមាន តាមមក មានតែអូដោយសារស្ងាត់ពេក ឡានអីគេជួយ ឡានក៏យើងស្រែកយកលឿនទៅគេនឹងប្រហែលដល់ពេលចឹងបន្ថយមូក្រាមមកកប់កប់ ត្រូវឡើងប្រហែលប្រហែលដាវកាប់ពីកាប់ពីដាវ3ដាវចុងក្រោយអូឡាយ៉ាស់ស្មានអូនោះត្រូវកពួនដៃមកនេះឡើងឈាមលហាចនេះដោយបងប្រុស3នាក់ជិះម៉ូតូស្គូពី2ពណ៌សមួយគ្រឿងបានចេញពីមើលកុននៅម្ដុំអ៊ីអន3ហើយត្រូវបានអឺក្រុមក្មេងទំនើងអឺ3ម៉ូតូបាទត្រៀមសងសតមានគ្នាទាំងអស់6នាក់បាទមានទាំងដាវមានទាំងបកាក់ដេញកាប់បងប្រុសខាត់ឲ្យឈប់អឺបំរុងថាយកម៉ូតូតែយកម៉ូតូឲ្យបានសម្រេចបាទរត់ចូលផ្ទះបងប្អូនជាប្រដ្ឋឲ្យជួយតាន់បាទអូននោះត្រូវកពួនដៃនោះអូនឯងចង់ដាក់ពាក្យបណ្ដឹងណា ដាក់ពាក្យបណ្ដឹងដាក់ក្នុងមុខសម្រាប់ដីកោអូយកទៅតាមទេព្រោះទៅមុខទៅស្ងាត់ឯណាអូអាចអមតាមម៉ូតូមួយទេវាអាចប៉ះពាល់ជីវិត បាទ3នាក់ត្រូវបានយុវជនមានគ្នា3ម៉ូតូ6នាក់មានទាំងដាវមានទាំងបកាក់ដេញកាប់ខាត់បាទបំរុងយកម៉ូតូឬក៏យ៉ាងម៉េចអូនដំបងឡើយខាត់ស្រែកឲ្យអូនឯងឈប់ឈប់ចឹង ហ្នឹងឲ្យពិសេសឈប់ ខាត់ឲ្យឈប់នោះបំណងមិន បំណងចង់យកម៉ូតូ បំណងយកម៉ូតូអូនឯងចូលមើលកុននៅអ៊ីអន3ហ្នឹងតាំងពីម៉ោងប៉ុន្មាន វា ខ្ញុំមើលកុនយ៉ង2ខ្ញុំឲ្យខ្ញុំអង្គុយលេងមកស្វាក់ហើយបាទខ្ញុំចេញមកម៉ោងប្រហែល2 10ជាង អញ្ចឹងបានបន្តមកមកពី10បន្តចេញពីពីនឹងមកមកផ្ទះ បាទក្រោយគេគឺត្រូវមកដាវ ផ្ទះហ្នឹងហើយណា អូត្រូវមកដាវអូនឯងក្រោយគេ 3ដាវ 3ដាវ ស្នាមស្នាម អូ 3ដាវ មែននោះស្នាម3ដាវ ស្នាម3អត់ចុះដៃអូនឯងប្រពន្ធឯងត្រូវគេ កន្លែងហ្នឹងវាកាប់ដែរ កាប់ដែរ តែវាកាប់ត្រូវចុង ទៅចង់អូ គេអ្នកដប់អូនឯងអ្នកដប់មែន ខ្ញុំទុកដល់ ត្រូវទាំង3មិនធម្មតាណាអូនក្រោយនេះ3ដាវអូនមុខនោះមកដាវអូននេះហើយត្រូវមកដាវ ត្រូវទៅកាប់វាកាប់រហូតក្រោយកាប់រហូតកាប់បន្តដៃទេ យើងឡើងដឹងហើយដឹងដឹងតែរត់ ដែរដែរ ដល់ពេលដល់ពេលហើយខ្ញុំមកដឹងថាកាប់ណាស់កាប់ច្រើនដែរឲ្យវាកាប់ទៀតកាប់មក នេះ ហើយខ្ញុំជិះជិះទៅខ្ញុំមកថាជិះខុសផ្លូវជិះអីមកញ៉ាំផ្លូវបាទគាត់ថាជិះមកត្រង់ហូតហ្នឹងវាកាប់ទៀត តែឥឡូវយើងទៅដាក់ពាក្យប្តឹងទៅណាអូខេ